សេចក្តីវិនាសប្រមែងនឹងមនុស្សភាពអន្តរាយចូលមកសង្គមចិត្តតែផ្សព្វផ្សាយថាសេចក្តីអន្តរាយមិនកាន់តែសរសើរទៅហើយឬអង្គនៃការទាំងនោះទីកន្លែងតាមខ្ញុំជួយតាមខ្ញុំនៅកន្លែងកម្មការអង្គការមួយជាទីក្រុមកំពួតខ្ញុំប្រាក់សេលីនជាផ្នែកជំនាញក្នុងសាស្ត្រជំនួយគណៈកម្មការបកស្រាយទៅលើការហៃកោទី2នោះគឺអន្តរាយភាពនៃការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមទៅលើសមត្ថភាពរបស់យុវជនសំខាន់ក្នុងប្រទេសកម្ពុជាយើងកំណើនអ្នកប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមបានកើនឡើងទៅជាង 11.65 លានអ្នកស្មើនឹង 63% នៃចំនួនសរុបនេះបញ្ជាក់ទៅតាមបណ្ណាល័យដែលបានរៀបចំធ្វើមកចោះផ្សាយនៅថ្ងៃទី17ខែធ្នូឆ្នាំ2021បានលើកឡើងថាកំណើននៃការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមបានបំផ្លាញបង្កសង្គមជាច្រើនករណីមកហើយក៏ប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយនេះទៀតសោតពុំទាន់មានភាពប្រកបប្រជា 100% ទេវានឹងមានគ្រោះថ្នាក់ដែលអ្នកប្រព័ន្ធនៅខាងមិនដល់ជាស្ដែងក្រសួងផ្សព្វផ្សាយនៅក្រសួងមិនផ្សព្វផ្សាយនៅថ្ងៃទី17ខែធ្នូឆ្នាំ2021បានលើកឡើងថាព័ត៌មានคล้ายๆព័ត៌មានសង្គមស្រុកទៅជា1638ករណីឯណោះហើយចំបើយើងទាំងអស់គ្នាមិនខ្វល់ខ្វាយនឹងកត់គូវិបញ្ហាអត់មានផងតើអនាគតប្រជាជនកម្ពុជានឹងខិតទៅជាយ៉ាងណាទៅមិនក្នុងបាក់ដីសែតើឡើយប្រទេសកម្ពុជាយើងមានការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយសង្គមនឹងមានកម្រិតនៅឡើយទេដល់ជាហេតុនាំឲ្យមានការរំលោភបៀតការកេងប្រវ័ញ្ចក៏ដូចជាការលុកលងការឆោតបោករូបភាពអាក្រៅកាយព្រោះជាបញ្ហានៅក្នុងអង្គការសង្គមនៅសប្តាហ៍បច្ចុប្បន្នរបស់យើងនេះជាទឹកតាមបើយើងនៅតាមគណៈអង្គការទេស្ដីពីអរយុវជនកុមារបាននិយាយថាកុមារនឹងកុមារយុវជនមានទទួលរងនឹងការរំលោភបៀតនិងការចិញ្ចែកបញ្ញាជាមួយជនរងជំងឺចម្លែកមកតាមរយៈប្រព័ន្ធសង្គមមានឈ្មោះថា introvert ប្រាប់ប្រាប់ដែរសង្គមព្រោះតែចង់បានមិត្តភក្តិថ្មីថ្មីតែចៃដល់អីប៉ះអីចង់មើលរោគចិត្តយងក៏មិនចេញស្ញាញ់ក៏មិនកើតតែមានគឺជាបញ្ហាដែលបន្តខ្លួនឯងបន្តរលិខិតឬក៏មិនតំណែងសង្គមទៅអង្គវិទ្យាទាំងនោះតាមរយៈអ៊ីនធឺណិតតាមរយៈអ៊ីនធឺណិតជនរងគ្រោះមានរាប់រយលានអ្នកនៅក្នុងបណ្ដាញសង្គមមិនមែនជារឿងតូចតាចដែលឯងមិនលើបាននោះទេហើយនេះខ្ញុំក៏សូមស្នើពរឲ្យអង្គវិទ្យាទាំងនោះទាំងអស់សូមកុំបំផ្លាញខ្លួនឯងនឹងការពៀងឯកជនភាពរបស់ខ្លួនឲ្យកាន់តែឯកាន់តែស្វិតស្វែងខ្ញុំក៏មិនដៃខ្លួនខែខែទៅជាជនរងគ្រោះនៅក្នុងបណ្ដាញសង្គមអីទីចង់ក្រោយក្នុងស្រុកខ្ញុំនៅតែប្រកាន់គោលជំហរយ៉ាងមុតមាំក៏ដឹងលើភាពបែបនេះដែរសូមគោរពអរគុណនិងសូមអរគុណ